Cả đài châu thì liên rồi bọc crom tiền pi mình chập tia ai sinh thành bùa xó em ngoài công pung đi vá cho mình đừng crom piu ai sinh thành bùa hiu ISI đừng cáo sai chi và cảประกวดนี้จับដើមបាន7នាទីការទាត់យ៉ាងល្អរបស់ប៊ុនថាប់បាទពីចម្ងាយបាទមិនដែលបង្ហាញខ្លួននៅក្នុងជម្រើស11អ្នកដំបូងទេនៅក្នុងលីកប្រហែលសប្តាហ៍ចុងក្រោយនេះតែការបង្ហាញខ្លួននៅពេលនេះគឺជាការធ្វើបានយ៉ាងល្អរបស់ប៊ុនថាប់ទាត់បញ្ចូលទីបើកការនាំមុខនៅនាទីទី7ទៅលើក្រុមម្ចាស់ផ្ទះ1-0បន្តមកទៀតយើងឃើញថាម្ចាស់ផ្ទះក៏វិបកត្រឡប់ទៅវិញនៅនាទីទី22តាមរយៈការទាត់យ៉ាងល្អរបស់ Lucas Arthur គឺជាគ្រាប់បាល់ដំបូងរបស់រូបគេជាមួយ MOI កំពង់ដេវ៉ាផងដែរការបញ្ជូនឲ្យ Patrick Nonato រុញឲ្យមកវិញគេមិនគិតថា Arthur នឹងទាត់ទេតែ Arthur មិនទុកនោះឡើយរុញទៅបាទយកបាទជំហរឲ្យល្អទាត់សម្រាប់ពីតែម្ដងនាងផនិតមិនអាចសង្គ្រោះបានទេបាល់តាមស្មើ1-1នៅនាទីទី22យ៉ាងណាក៏ដោយបាទការបញ្ជូនត្រង់នេះបានល្អមែនទែនហើយក៏មានការសម្រេចទីដោយកីឡាករលេខ99បាទគឺ Bruno Hernandez ទទួលបាល់បានបាទសំខាន់ការទះមួយប៉ះត្រង់នេះហើយដែលធ្វើឲ្យគេអាចមានឱកាសចូលមកក្នុងប្រអប់និងទាត់បញ្ចូលទីបានយ៉ាងល្អការទាត់មុំតូចរបស់ Bruno Hernandez បន្តមកទៀតនាទីទី39 Lancine Diakite ក៏ទាត់បានសម្រេចមួយគ្រាប់ទៀតឲ្យ ISI កោសានជ័យនាំមុខ3-1លើក្រុមម្ចាស់ផ្ទះ MOI កំពង់ដេវ៉ាគ្រប់ត្រូលសបាយរីករាយខ្លាំងមែនទែនបាទយើងមើលត្រង់នេះគឺការប្រជែងគ្នាដែលសន្តានាបាទរៀបរៀងមិនបានហើយ Diakite បាទដាក់ដងខ្លួនគៀសនឹងទាត់បញ្ចប់ទីបានយ៉ាងល្អគេចផុតពីការសង្គ្រោះរបស់គឹមច័ន្ទវាសនាការប្រកួតវគ្គទី1បញ្ចប់ទៅមានដល់ទៅ4គ្រាប់គឺក្រុមម្ចាស់ផ្ទះ MOI កំពង់ដេវ៉ា1 ISI ដង្កោសាន់ជី3សម្រាប់ការប្រកួតវគ្គទី2ក៏មានការប្រែប្រួលយ៉ាងច្រើនហើយក្នុងនោះក៏មានការបាទក្រហមមួយផងដែរឥឡូវយើងមើលត្រង់នេះសិនជាការទាត់បាល់ free kick តែក៏សង្គ្រោះបានយ៉ាងល្អដោយផនិតការទាត់ពេញដោយទម្ងន់ជើងរបស់កីឡាករ Ricardo de Lima ខ្សែការពីកណ្ដាលរបស់ MOI កំពង់ដេវ៉ាទី70ត្រង់នេះបែរឲ្យបញ្ជូនបានយ៉ាងល្អបាទត្រង់នេះហើយដែលអញ្ញាកណ្ដាលផ្ដល់បាល់ពីនៃពេណាល់ទីនាងផនិតបាទប្រឆាំងជាមួយនឹងការសម្រេចចិត្តរបស់អញ្ញាកណ្ដាលប្រើកាយវិការមិនសមរម្យធ្វើអញ្ញាកណ្ដាលបាទទាញយកកាតក្រហមបាទ direct តែម្ដងត្រង់ចំណុចនេះបាទតាមរយៈការបាទតវ៉ារបស់ផនិតលើការសម្រេចចិត្តរបស់អញ្ញាកណ្ដាលដែលរូបគេប៉ះទង្គិចជាមួយនឹងកីឡាករមុនវណ្ដារបស់ MOI កំពង់ដេវ៉ាផនិតមិនត្រឹមតែទទួលបានកាតក្រហមនេះទេដូចខ្ញុំបានជម្រាបជូនគឺបាទផនិតក៏នឹងមានបញ្ហាមួយបន្ទាប់ពីកាតក្រហមនេះទៀតគឺការតែបន្ទាប់ជាមួយនឹងគ្នាឯងបាទនេះគឺជាគ្រាប់បាល់ទី2របស់ម្ចាស់ផ្ទះ MOI កំពង់ដេវ៉ាតាមពីក្រោយនៅនាទីទី74តាមរយៈការទាត់បាល់ពីនៃពេណាល់ទីបានសម្រេចហើយអ្នកចាំទីលីកកដាគឺទើបតែបដូរចូលតែប៉ុណ្ណោះការទាត់បានយ៉ាងល្អរបស់វណ្ដាគឺគេបាទមានឈ្មោះនៅក្នុងបញ្ជីអ្នករកបានគ្រាប់បាល់បញ្ចូលទីនៅក្នុងការប្រកួតសប្តាហ៍ដំបូងឬក៏ការប្រកួតទី1នៃវគ្គ16ក្រុមចុងក្រោយ ឌីផារ៉ាន់ព្យាយាមទាត់បាទ deflect ពីជើងរបស់ខ្សែការពារ ISI តែមិនបញ្ហានោះទេបន្ទាប់មកទៀតក៏មានរឿយតែលីកកដាលនៅតែធ្វើបានល្អត្រង់ចំណុចនេះការគៀសទាត់បាទតែមិនឲ្យបាល់នេះចូលទីបានសម្រេចនោះទេហើយចុងក្រោយលោកអញ្ញាកណ្ដាលឆនបញ្ញាក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទជាផ្លូវការ